บักจำบักมาดูนะแค่นี้ไปยืมไปจีเมียรำสบายได้ดีนะบ้านเจ้าของน้องการมีมงคลการบอกสัญญาสัญญาบ้านบัวนกแก้วที่ต้องที่นาสบายเหม็นแต่ในการมีการจูบรูปีวัตถุมิตรสลับปากโดนสลับปากกันดีจัดจุดเซนต์แล้วจุดบัวนกน้องก็สัตว์อย่างเป็นที่บ้านจูบกรรมจริงเราถึงอะไรนี่พร้อมได้น้องพร้อมใส่พร้อมแช่ตัวบ้านใช้ตาพร้อมมึงអញ្ចឹងមកក៏សូមជូនពរឲ្យកញ្ញាស្រីសក្តារួមទាំងស្វាមីសូមឲ្យស្រីញាជិះរហូតជាពិសេសជួបជ័យនឹងឆាជួយផងដែរបងនេះខ្ញុំសូមជូនពរឲ្យបងស្រីសក្តាសូមមានសុភមង្គលស្រីសួស្តីទទួលទានមានបានចាមានសុខភាពល្អហើយឲ្យមានកូនចៅពេញផ្ទះតែម្ដងសូមជូនពរឲ្យកញ្ញាស្រីសក្តាសូមជូនពរឲ្យកញ្ញាមានសុខភាពល្អសំណាងល្អហើយចាប់ពីថ្ងៃនេះទៅគឺថាស្រឡាញ់គ្នារហូតដល់ចាស់កោងខ្នងសូមជូនពរឲ្យបងស្រីនិងស្វាមីចាប់ដៃគ្នាមានសុភមង្គលជាពិសេសបានបង្កើតបត្រាបត្រីឲ្យច្រើនសម្រាប់តាយាយហើយនឹងដូចជាជួយគ្រួសារនិងជួយសង្គមសូមឲ្យបងមានសុភមង្គលមានសេចក្តីសុខសេចក្តីរីកចម្រើននៅក្នុងគ្រួសារចាចាជូនពរឲ្យគាត់ស្លាញ់គ្នាដល់ចាស់កោងខ្នងផងដែរចាអ្វីដែលសំខាន់សិលាមានតម្រៀបដៃ10ជូនពរដល់បងណាឲ្យបងមានសុភមង្គលអ្វីដែលសំខាន់គឺបងចេះយល់ចិត្តគ្នាទៅវិញទៅមកឲ្យឆាប់មានបុត្រផងឡូនណាសូមឲ្យបងស្រីជួបតែសុភមង្គលជារៀងរហូតរស់ស៊ីមានបានកាត់កូនពូនជាចៃរហូតជួបជុំគ្នារហូតដល់ចាស់សាក់ស្កៃនាងខ្ញុំក៏សូមជូនពរដល់បងស្រីចានៅក្នុងថ្ងៃនេះដែរគឺជាថ្ងៃពិសេសពិសាលមែនទែនសម្រាប់បងស្រីចាហើយសូមជូនពរឲ្យបងចាជួបប្រទះតែសេចក្តីសុខក្នុងក្រុមគ្រួសារពេលរៀបការហើយថ្មីថ្មីសូមជូនពរឲ្យបងស្រឡាញ់គ្នាចាដល់ចាស់សាក់ស្កៃតែម្ដងរោស៊ីមានបានទាំងអស់គ្នាតជាតជុំចាព្រមទាំងក្រុមគ្រួសារទាំងអស់គ្នាផងដែរចាក្នុងឱកាសនេះខ្ញុំក៏សូមជូនពរទៅដល់បានកញ្ញាស្រីសក្កណាព្រមទាំងស្វាមីឲ្យមានសេចក្តីសុខសុភមង្គលមកហើយជាពិសេសគឺថាមានបុត្រធីតាក្នុងពេលឆាប់ឆាប់នេះនាងខ្ញុំក៏សូមគោរពជូនពរចាក្នុងថ្ងៃអាពាហ៍ពិពាហ៍របស់កញ្ញាស្រីសក្កណាជូនពរសុខភាពល្អហើយសូមបីស្រឡាញ់គ្នាចារហូតដល់ចាស់សាក់ស្កើក្នុងថ្ងៃនេះផងដែរគឺជូនពរឲ្យអ្នកទាំងពីរជួបផ្ទះតែសេចក្តីសុខនិងសុភមង្គលហើយនឹងស្រឡាញ់គ្នាជារៀងរហូតជាងខ្ញុំក៏សូមជូនពរគាត់ឲ្យស្រឡាញ់គ្នារហូតដល់ចាស់សាក់ស្កើចាហើយជូនពរឲ្យរស់ស៊ីមានបានផងដែរចាជូនពរឲ្យគាត់មានសេចក្តីសុខសុភមង្គលសម្រាប់ការចាប់នៅជីវិតថ្មីជីវិតគូជាមួយនឹងស្វាមីរបស់គាត់ហើយអ្វីដែលសំខាន់នោះសូមឲ្យគាត់មានបុត្រឆាប់ឆាប់ដែលជាបំណងប្រាថ្នាទាំងស្វាមីនិងភរិយាតែម្ដងចាសូមជូនពរសម្រាប់កញ្ញានិងស្វាមីចាជួបតែសំណាងល្អសុភមង្គលនៅក្នុងគ្រួសារហើយជាពិសេសឆាប់មានកូនឆាប់ឆាប់នេះតែម្ដងចាចានេះខ្ញុំសូមជូនពរសរសៃសក្កណាឲ្យអ្នកនាងចាជួបតែសេចក្តីសុខមានសុភមង្គលនៅក្នុងក្រុមគ្រួសារផងដែរហើយក៏ទទួលទានមានបានសូមឲ្យជីវិតរបស់គាត់ចាមានតែភាពសុបាយរីករាយហើយក៏ដូចជាទៅថ្ងៃអនាគតរស់ស៊ីមានបានកាក់កបចាចាជាពិសេសស្រឡាញ់គ្នាដល់ចាស់កោងខ្នងហើយក្នុងពេលឆាប់ឆាប់នេះសូមឲ្យគាត់ឆាប់ទទួលបាននៅបុតមួយដ៏ស្អាតដើម្បីជូនដល់ម៉ាក់ប៉ារបស់គាត់ចាសូមជូនពរដល់បងស្រីសរាយសក្កណាឲ្យមានសុខភាពល្អសំណាងល្អជាពិសេសថ្ងៃរៀបពិធីមង្គលការសូមឲ្យមានលុយហូរចូលច្រើនជាពិសេសឆាប់មានបុតហើយគ្រួសារសុខសប្បាយជារៀងរហូតចាសូមជូនពរឲ្យគូស្វាមីភរិយាថ្មីនេះបាទមានសុភមង្គលនិងស្រឡាញ់គ្នាជារៀងរហូតអ្វីដែលជាពិសេសគឺសូមឲ្យមានប្រកបមុខរបរឲ្យរត់ទទួលទីមានបានតែម្ដងចាខ្ញុំក៏សូមជូនពរឲ្យគាត់ស្រឡាញ់គ្នាជារៀងរហូតក្នុងគ្រួសារមានសុភមង្គលជារៀងរហូតចាសូមជូនពរឲ្យបងជួបតែសំណាងល្អនិងមានសុភមង្គលក្នុងក្រុមគ្រួសារហើយជាពិសេសហ្នឹងគឺថាសូមឲ្យប្រកបកិច្ចការអ្វីបីបានសម្រេចដោយបំណងសូមជូនពរឲ្យគូស្វាមីភរិយាថ្មីជួបតែសេចក្តីសុខ
ให้สลายคณีอยู่ไว้ได้จะสักเกิดสมจุนปอดลูกกัญญาเอาเมียนสุพยมโกนองรูรูซาเราซีเมียนบ้านสลายนี่เราได้จะคลองนอมได้บ้านเจ็บแซนนั่งสมัยเมียนโกนชับปอบ้านปอชับชับห้องได้ขนมเลียมนิ่งชมจีราจำเรียงวันนี้แจ้งส่งกระดูกจุนปอเอาบ้องสักขนาดหนึ่งบันไดสวามเห็นบ่อกอดจูบแต่สำแดงละอ้อนงสุพยมโกนจีเราโฮเตอร์เตอร์จ้าสมจุนปอไอ้กอดคือสลายคณีให้นางจะเชียร์เยี่ยมกรุ๊ปการเงินต่างอ้อบ้านสำไรสมจุนปอไอ้กรุ๊ปซามีสุพยมโกนกันแต่อ้อก็โดยจีตึงมกกันแต่เราซีมินบานจ้าสมกุลThank you.
ายสักนาSecondly, I'm going to call